រាជរដ្ឋាភិបាលតែងតែគាំទ្រចំពោះសកម្មភាពរបស់គណៈមេធាវីតាមរយៈការផ្តល់ថវិកាប្រចាំឆ្នាំសម្រាប់ការពីក្តីជូនជនក្រីក្រស្ត្រីក្មេងស្រីក្រីក្ររកគ្រូស្នើតែងតាំងតំណាងគណៈមេធាវីជាសមាជិកអញ្ញាធិជាតិនិងគណៈកម្មការជាតិទីទីដូចជាគណៈកម្មការដឹកនាំការកែទម្រង់ប្រព័ន្ធយុត្តិធម៌អញ្ញាធិជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការគណៈកម្មការរៀបចំឯកសារសម្រាប់ការត្រួតពិនិត្យគោលនយោបាយពាណិជ្ជកម្មកម្ពុជាក្រោមក្របខ័ណ្ឌអង្គការពាណិជ្ជកម្មពិភពលោកអនុគណៈកម្មការវិយតម្លៃហានិភ័យឆ្នាក់ជាតិស្ត្រីស្ដីពីការសម្អាតប្រាក់និងហិរញ្ញប្បទានភារកម្មនិងហិរញ្ញប្បទានដល់ការរីកសាយភាយអាវុធបល័យលោកគណៈកម្មការចម្រុះកម្ពុជាសហភាពអឺរ៉ុបជាដើមដោយឯកឧត្តមលោកចន្ទតុលាបានលើកហើយលើពីនេះរាជរដ្ឋាភិបាលបានទទួលស្គាល់តួនាទីរបស់មេធាវីនៅក្នុងការចូលរួមពង្រឹងនីតិរដ្ឋតាមរយៈការតែងតាំងមេធាវីជាទីប្រឹក្សាច្បាប់ជាមេធាវីប្រចាំរដ្ឋតបាលរាជធានីខេត្តជាដើមនៅក្នុងនីតិកាលទី7នេះរាជរដ្ឋាភិបាលនឹងនៅបន្តគាំទ្រការផ្តល់ជំនួយផ្នែកច្បាប់ដើម្បីជាឧត្តមប្រយោជន៍សម្រាប់បងប្អូនប្រជាជនក្រីក្រនិងខ្សត់ខ្សោយដែលត្រូវការសេវាមេធាវីបន្តទៀតជាស្ដែង